េញក្នុងកម្រិតថាមពល10គីឡូវ៉ាត។បន្ទះសំឡេងដានូមាន4សត្វផលិតពីកប្បាស 100% ស្រូបយកសារធាតុរាវបានយ៉ាងឆាប់រហ័សមានផ្នែកការពារការជ្រាបចេញស្ដើងទន់ល្មើយគ្មានការរំខានឬប៉ះពាល់ដល់ស្បែក។ដានូជួយលាក់ធ្យាអាកំបាំងស្ត្រី។បន្ទះសំឡេងដានូមាន4សត្វផលិតពីកប្បាស 100% ស្រូបយកសារធាតុរាវបានយ៉ាងឆាប់រហ័សមានផ្នែកការពារការជ្រាបចេញស្ដើងទន់ល្មើយគ្មានការរំខានឬប៉ះពាល់ដល់ស្បែក។ដានូជួយលាក់ធ្យាអាកំបាំងស្ត្រី។យើងបែកគ្នាហ្មងហើយពួកបងឯងយកចិត្តទុកដាក់គេជាងខ្ញុំអូនឯងយកច្រឡំហើយអូនឯងស្ដាប់បងនិយាយសិនមើលម៉ែប្រឹងគ្រប់យ៉ាងដើម្បីកូនហើយឯងក៏កូនទៅប្រើថ្នាំមានចឹងកូនជប់ទៅម៉ែសុំបងណាពីខៃយុវវ័យពីខៃយុវវ័យដើម្បីយុវវ័យនិងសង្គមសូមជម្រាបសួរអ្នកកញ្ញាលោកលោកស្រីលោកអ៊ំលពូអ្នកមីងអ្នកយុវតានិងសួស្តីយុវវ័យទាំងអស់គ្នាជាទីគោរពរាប់អានបាទជួបគ្នាជាថ្មីនៅក្នុងកម្មវិធីវិថីយុវវ័យថ្ងៃនេះគឺថ្ងៃទី1ខែឧសភាទិវាពលកម្មអន្តរជាតិចាហើយក៏ខែថ្មីដែរហ្នឹងហើយចាឃើញថាទើបតែឆ្លងឆ្នាំ17ចូល18ថ្ងៃមុនក៏5ខែកន្លងផុតមកហើយនឹកទៅអ្នកដែលបានទៅ countdown កាលមុនណាថ្មីថ្មីសោះឥឡូវចូលខែ5ហើយណាខែទី5ហើយផុត4ខែចូលដល់ខែទី5បាត់ទៅហើយពេលវេលាពិតជាដល់ហើយចាប់ពីពេលនេះទៅលឿនគុណនឹង2តែថ្មីបើកថ្មីបើកខែ6 7 8 9 10 11 12ចាគិតថាពេលវេលាដល់លឿនមែនមែនពេលវេលាដល់លឿនឥឡូវចូលលក្ខណៈថាពេលវេលាហោះលឿនចាលឿនអញ្ចឹងយើងត្រូវហោះទៅតាមពេលវេលាដែរសង្ស័យតែពេលវេលាហ្នឹងប្រើអត់ដែរគេហៅwifi ប្រើអីដែរមើលទៅបានជាលឿនមកណាបច្ចេកវិទ្យាដល់ 5G ដែរមើលទៅណាបានដើរលឿនមែនចាកម្មវិធីវិថីយុវវ័យមានផ្សាយជូនប្រិមិត្តស្ដាប់នឹងទស្សនារឿងរងថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រពីម៉ោង9រហូតដល់ម៉ោង10យប់ដែលកម្មវិធីរបស់យើងថ្ងៃច័ន្ទគីពុទ្ធនេះគឺទទួលការសហការឧបត្ថម្ភពីចាគឺសម្លេងអនាម័យដាណូរបស់ប្រទេសកូរ៉េដាណូជួយលាក់ថ្ងៃអាត់កំបាំងស្ត្រីបាទតោះយើងនិយាយរឿងអីហ្នឹងអូមែនព្រឹកប្រាប់ធានបត់ចាដោយសារថ្ងៃនេះគឺមួយឧសភាទិវាពលកម្មអន្តរជាតិចឹងថ្ងៃនេះនិយាយពីរឿងការងារបន្តិចឲ្យវាស៊ីជាមួយនឹងពលកម្មពលកម្មចាប្រធានបត់របស់យើងថ្ងៃនេះគឺថាការងារដំបូង
និងការងារក្នុងក្តីសម័យរបស់អ្នកការងារដំបូងកាលមុនយើងធ្លាប់និយាយពីរឿងប្រាក់ខែដំបូងចាថ្ងៃនេះនិយាយការងារដំបូងធ្វើការងារដំបូងដល់ប្រាក់ខែដំបូងចាអេអត់ទៀងទេជួនកាលអ្នកខ្លះការងារនឹងការងារដំបូងប៉ុន្តែអត់តមកប្រាក់ខែដូចខ្ញុំជាដើមខ្ញុំថតធ្វើការងារស្ម័គ្រចិត្តនឹងការងារដំបូងគេបំផុតរបស់ខ្ញុំណាចាអញ្ចឹងយើងចង់ដឹងប្រិមិត្តរបស់យើងថាការងារដំបូងបំផុតរបស់លោកអ្នកហ្នឹងគឺជាអីគេហើយការងារដែលយើងកំពុងតែសម័យចង់បានទៅថ្ងៃក្រោយហ្នឹងជាអីគេតើវាដូចគ្នាវាខុសគ្នាឬក៏យ៉ាងម៉េចដែរចាអ្នកខ្លះអាចថាការងារដំបូងហ្នឹងគ្រាន់តែជាការងារមួយរយៈគ្រាន់តែជាការងារបដោះអាសន្នណាបដោះអាសន្នក៏មានដែរហ្នឹងហើយបាទចាអញ្ចឹងប្រិមិត្តអាចទូរស័ព្ទចូលរួមជជែកនៅក្នុងកម្មវិធីបានលេខទូរស័ព្ទរបស់យើងមាន3ខ្សែចា012-599-014-015-222-102និង097-8585-202បាទចាក្រៅពីនេះលោកអ្នកក៏អាចទស្សនាកម្មវិធីរបស់យើងនៅលើ Facebook Page ដែលមានឈ្មោះថាវិទ្យុស្ត្រីឬក៏ Women Radio បាទចាហើយអាចផ្ដល់មតិយោបល់នៅខាងក្រោមវីដេអូ Live ផ្ទាល់នឹងបានដែលពេលមានពេលបន្តិចយើងអានជូនបាទនៅចុចមើលបន្តិចនេះមានបានតាអត់ណាអត់ការហើយថ្ងៃនេះទៅលេងផ្សារចាដោយសារតែឪពុកខ្ញុំគាត់មកពីខេត្តឈប់ច្រើនណោះខ្ញុំគាត់មកសម្រាកនៅពេញពីថ្ងៃចឹងអត់មានអីក្រៅតែពីដើរផ្សារតិចចឹងបាទលោកប៉ុន្តែអត់ទិញអីទេដើរមើលដើរមើលភាសាអង់គ្លេសហៅ window shopping ចាហើយជីមើលគេមើលឯងចឹងណាពីព្រោះទីក្រុងយើងអភិវឌ្ឍរៀងលឿនគួរសមដែរហើយថ្ងៃឈប់ចឹងវារៀងស្ងាត់អញ្ចឹងមានធ្វើអីទេមួយថ្ងៃនេះបើកឡានរហូតតាំងព្រឹកដល់ល្ងាចល្អតាបានងាកតិចភ្លៀងទៀតភ្លៀងមកមេធំដែរណានៅនេះចាអីមិនមែនមកមេចូលច្រើនមេដែរណាចាអរគុណចឹងប្រិមត្តអាចទូរស័ព្ទជជែកក្នុងកម្មវិធីបានចែកមលែកអនុសាវរីយ៍ថាការងារដំបូងរបស់បងបងឬក៏បងប្អូនទាំងអស់គ្នានឹងជាការងារអីហើយការងារដែលចង់បានទៅថ្ងៃអនាគតនឹងជាការងារអីដែរចាចុះបងសម្លឹងការងារដំបូងកាលនឹងអីគេការងារដំបូងធ្វើកម្មកសំណង់អូមកដល់ធ្វើកម្មកសំណង់ណាហ្នឹងហើយឆ្នាំប្រហែលឆ្នាំ98 98បើអាយុម៉ាកាលនឹងកាលនោះខ្ទង់20ស្ដើងអីហើយមកមកពេញមកអីរៀនណាមករៀនអូចឹងស្រាប់ធ្វើកម្មកសំណង់ណាមុនមួយឆ្នាំមុនចូលមហាវិទ្យាល័យណាចាជាប់បាក់ដូបទៅយើងទៅនេមួយឆ្នាំរកអីរៀនអត់បានណាចានិយាយទៅធ្លាប់ភ្លក់រសជាច្រើនដែរនៅរាជធានីភ្នំពេញធ្លាប់ទៅធ្វើជាកម្មកសំណង់ស្រាប់ធ្វើជាកម្មករនៅស្ថានីយ៍ប្រេងខ្ញុំឆ្ងល់បន្តិចបងព្រោះខ្ញុំធ្លាប់ចង់ដឹងដែរថាបងបងកាត់មកពីខេត្តហ្នឹងចុះយើងមិនដឹងថាសំណង់ណាគេរើសគេអីអូគេរើសតាហើយយើងសួរអញ្ចឹងស្គាល់តតគ្នាណាស្គាល់តតគ្នាអ្នកមកពីខេត្តមួយគ្នាអញ្ចឹងណាណាធ្វើអីគេការងារសំណង់ហ្នឹងមានអីលើកត្រូវលើកសំងលាយសំងអីអញ្ចឹងចេះលាយទៀតចេះគេចុះមេការគេប្រាប់ហើយលាយប្រមាណយើងគាត់ថាមានប៉ែលមានចប់អញ្ចឹងកាលនោះមានឥឡូវមានក្លុកអីណាលាយដៃហ្នឹងចាហើយបានមួយថ្ងៃប្រហែលកាលនោះដូចតិចដែរណាចង់ភ្លេចតែជា6 7000អីហ្នឹងទៅរៀលហ្នឹងញ៉ាំបាយមិនក្រាន់ហេកាលនោះក្រង Walter Kai មកការប្រិមត្តស្ដាប់ជ្រុះបានបានដាក់និយាយប្រិមត្តតាមវិទ្យុក៏អត់ដឹងទេប្រិមត្តមើលតាម Facebook អត់ដែរដឹងសោះអត់ដែរដឹងតបងសំនឹងឯងធ្វើការដំបងកម្មកោសំនឹងបាទទេធ្លាប់ហើយបាទចាធ្វើបានប្រហែលខែនេះចូលលក្ខណៈថាសម្ភារជីវៈប្រវត្តិហ្នឹងណាបាទអឺមិនយូរដែរទេព្រោះជាការងារយើងធ្វើសំណងបានតិចចឹងបានការងារនៅការ៉ាសាំងធ្វើដល់ពេលធ្វើការ៉ាសាំងទៅបានប្រហែលជាកន្លះឆ្នាំក៏ដល់ពេលប្រឡងចាចូលរៀននៅមហាវិទ្យាល័យណាក៏ប្រឡងជាប់ទៅក៏ចាប់ដើមរៀនទៅហើយបានលុយណាចា
លុយអ្នកម្ដាយខ្ញុំមកតែតិចទូស្រួចដែរទេហើយរហូតទៅដល់បានចាំមកពេលយើងមកដំបូងមកស្គាល់បងប្អូននៅនិយាយទៅអ្នកជិតខាងអ្នកភូមិផងបងជាមួយនៅនោះទៅសុំគាត់នៅមួយរយៈដល់ពេលបន្ទាប់មកបានទៅនៅសមាគមទីជិតខ្មែរនេះកន្លែងនិស្សិតនោះលំនៅឋាននិស្សិតហ្នឹងអូមកនៅទីជិតខ្មែរដែរហ៎យាយខ្លោពិភពលោកពិតជាតូចណែ5ឆ្នាំតែគាត់ថាមិនឃើញណានាឆ្ងល់អត់ទេខ្ញុំអត់ដែរនៅណានាធ្លាប់ទៅដែរធ្លាប់ទៅចាខ្ញុំអត់ដែរទៅអត់ដែរនៅទីជិតខ្មែរហ្នឹងទេប៉ុន្តែធ្លាប់មានមិត្តភក្តិគេនៅនឹងដូចជាប្រធានផ្នែកឬក៏សមាគមអីទេខ្ញុំមិនចាំទេប៉ុន្តែធ្លាប់ទៅលេងកាលហ្នឹងអឺគាត់ម្នាក់ហ្នឹងកាន់ផ្នែកអប់រំអូអញ្ចឹងហ្នឹងហើយអូវ៉ាវតើសូជីវប្រវត្តិចឹងបានដឹងចាំតែដៃតូចណាផែនដីពិតជាតូចមែនចាខ្ញុំធ្លាប់ទៅលេងសមាគមនឹងម្ដងកាលហ្នឹងនៅទឹកថ្លាណាហ្នឹងហើយចាឥឡូវនៅនឹងដែរតើអូដែរលេងចាអូអត់ដឹងសោះចឹងនេះបើសិនជាធ្លាប់និយាយដើមគ្នាពីមុនមកអីសិតតែត្រូវអូជីវិតមនុស្សពិតជាប្រែប្រួលមែនណោះបងសំលឿនមកបំពេញដំបូងធ្វើកម្មកោសំណងឥឡូវនេះទៅជាតារាមរុខទៅហើយយើងនិយាយចឹងចោះតារារះយ៉ាងខ្ពស់ត្រដែតចាអរេអប់មួយទៀតចង់ដឹងថាបងឯងរៀនមុខវិជ្ជាអីគេខ្ញុំរៀនផ្នែកភូមិសាស្ត្រអូចាំបានស្គាល់ទីតាំងឲ្យស្គាល់មែនអេមកយើងដើរស្គាល់ពីមុនស្គាល់តាមឯកសារទៅពេលមកធ្វើជាអ្នកកសែទៅដើរបានគ្រប់ខេត្តប៉ុន្តែម្យ៉ាងដែរតើមើលផ្ដើមដំបូងកម្មកោសំណងរៀនខាងភូមិសាស្ត្រដល់ធ្វើការងារធ្វើការអ្នកកសែច្រឡាត់អូបើឈលសួរអញ្ចឹងហើយសួរមើលសំណួរទៀតបដោយទៅអញ្ចឹងចុងថ្ងៃអនាគតទៅនឹងហើយការងារនឹងហើយអនាគតទៀតចង់ធ្វើអីអឺអាចបើមានឱកាសហើយលើយើងកំពុងរៀបចំដែររស់ស៊ីខ្លួនឯងរស់ស៊ីខ្លួនឯងណាចាអញ្ចឹងផ្ដើមពីកម្មកោសំណងហើយអនាគតទៅចង់រស់ស៊ីខ្លួនឯងចង់ធ្វើអ្នកជំនួយអូយចម្លែកកប៉ិកកប៉ុកអីចឹងណាប៉ុន្តែចម្លែកជាដោយសារតែបងខ្ញុំតំបងខ្ញុំស្មានតែបងឯងរៀនប្រភេទអសរសាស្ត្រខ្មែរឬក៏អីចឹងណាមួយចិត្តឥឡូវសេកំណាបចាចុះចុះឃើញចេះទៅសេកំណាបប៉ាកែខាងខ្មែរអឺប៉ាកែខាងទៅសេរឿងលខោនវិជុអីចឹងតែចឹងខ្ញុំស្មានតែរៀនខាងអក្សរសាស្ត្រតើអត់ដែរសេទេលខោនវិជុតែគាត់ថាហ្នឹងអាចថាយើងមកតាំងពីក្រៅមកអញ្ចឹងណាយសាអានសាអីទៅឲ្យមកធ្វើព័ត៌មានឲ្យអានកសែតអានអីមើលទៅចេះយូយូចេះដែរចាអរគុណអូថ្ងៃនេះថ្ងៃនេះបានសង្ខេបជីវប្រវត្តិរបស់បងសំលឿនទើបក៏ដឹងទេចាស្គាល់គ្នាយូរឆ្នាំគួសមដែរហើយតែទើបតែដឹងនឹងឯង2ឆ្នាំឯងដែរហើយចឹងថាអត់ដែរសួរចឹងអត់ដែរសួរតែឥឡូវយើងមានប្រិមិត្តយើងខាង012មកហើយសួររឿងគាត់ម្ដងបាទជម្រាបសួរបាទជម្រាបសួរហ្អាឡូជម្រាបសួរចាជម្រាបសួរបងជម្រាបសួរបាទអញ្ជើញពីខាងណាដែរបងសុខសบายទេអូសុខសบายបងមកពីខាងបរាំងស្ដាប់សំឡេងទៅណាណាអូចាហើយសុខសบายបងណាហើយឮថាខាងបរាំងទើបចូលឆ្នាំថ្មីក្រោយអ្នកនៅស្រុកខ្មែរនេះដឹងហើយស្រុកបរាំងចូលឆ្នាំថ្មីបាទទៅថ្ងៃទី14ហ្នឹងឯងបាទអូអញ្ចឹងបងណាអីលឺអ្នកនៅអាមេរិកអីទៅចូលថ្ងៃ20ជាងអត់អីទេទេវតាចាំតាមនោះហ្នឹងតាមខេតតាមរួនអូចាគេគ្នាធ្វើ
តាមក្រុងចាអូបាទបងសុំសួរបន្តិចបងទៅនៅបារាំងប្រហែលឆ្នាំហើយអ្នកណាសួរខ្ញុំខ្ញុំអ្នកសួរចាខ្ញុំនៅ40ឆ្នាំអូកាលនោះទៅដំបងបងនៅក្មេងនៅឡើយបងណាខ្ញុំទៅដល់សុខប្រាំងក៏10ឆ្នាំហ្នឹង10ឆ្នាំ10ឆ្នាំអញ្ចឹងទៅរៀនហើយបានចាប់ដើមធ្វើការអឺណ៎ហើយខ្ញុំអរបាទកំពុងស្ដាប់តើបងបាទដោយសារតែពេលយើងនិយាយទូរស័ព្ទឆ្លងប្រទេសអញ្ចឹងវារឿងយឺតគ្នាបន្តិចខ្ញុំស្ដាប់ទូរទស្សន៍បានមិញបាទចាបងសុំសួរបន្តិចការងារដំបូងបំផុតដែលបងបានធ្វើនៅប្រទេសបារាំងហ្នឹងជាការងារអីគេការងារដំបូងរបស់ខ្ញុំគឺជាងឡានអូជាងបងណាជាងឡានចាធ្វើបានប្រហែលឆ្នាំដែរបងជាងឡានខ្ញុំរៀនខាងជាងឡានគឺជាងឡាន2ឆ្នាំក្រោយមកខ្ញុំគឺរោងចក្រឡានបាទផលិតចេញឡានអូអញ្ចឹងចាចុះពេលបច្ចុប្បន្នវិញមកធ្វើការអីដែរឥឡូវត្រឡប់មកបច្ចុប្បន្នខ្ញុំវិញអូខ្ញុំធ្វើខាងទឹកអប់អូខាងទឹកអប់វិញចេញពីជាងឡានមកធ្វើទឹកអប់ចាដូររហូតដែរបងដើម្បីទៅភពលោកនៅប្រទេសខ្មែរក៏មានលក់ដែរហៅថាអុកស៊ីតានចាអត់សូវដឹងដែរព្រោះអត់ប្រាទឹកអប់ឯងឆ្លប់លើឈ្មោះអប់ហ្នឹងគ្រឿងខៅមានទឹកអប់មានគ្រឿងគេហៅគ្រឿងពាក្យខ្មែរថាគ្រឿងសំអាងកាយបាទអូខេចាមានហាងមួយខ្ញុំទីខាងទីពិភពលោកបាទបងបាទចាខ្ញុំធ្វើហ្នឹងបាទអូខេអរគុណបងខ្ញុំយេពីធានបាត់ហ្នឹងខ្ញុំអត់ចូលទីគេខ្វែប៉ុន្មានទេថ្ងៃនេះគឺទៅប្រទេសខ្ញុំប្រទេសបារាំងថ្ងៃបុណ្យការងារបាទថាបុណ្យថ្ងៃបុណ្យការងារថ្ងៃនេះចាបងបាទហើយចង់សួរមកខ្ញុំអីទៀតខំអង្គុយចាំស្ដាប់អត់អីទេបងអរគុណច្រើនអរគុណដែលបានទូរស័ព្ទពីឆ្ងាយមកបងខ្ញុំនឹងខ្ញុំតែទូរស័ព្ទទៅប្រហែលដងដែរប៉ុន្តែថ្ងៃនេះថ្ងៃបុណ្យការងារខ្ញុំសុខសម្រាប់ធ្វើការខ្ញុំមានពេលគ្រប់គ្រាន់អូបាទអរគុណច្រើនបងណាអរគុណបងអរគុណជម្រាបលាសុខសប្បាយបងរីករាយទិវាពលកម្មអន្តរជាតិជម្រាបលាចាអធិស្ឋានដល់ប្រិមិត្តផងព្រោះធម្មតាយើងឆ្លងប្រទេសដូច្នេះវាយឺតសម្លេងបន្តិចចាឆ្ងាយស្អីយើងនិយាយចប់បានគាត់ចាប់ផ្ដើមលើចាអរគុណដល់លើសូមអានមតិរបស់ប្រិមិត្តយើងលើ Facebook បន្តិចណាចាប្រិមិត្តឈ្មោះនូវុថាគាត់ថាការនៅរៀននឹងចង់ធ្វើពេទ្យក្រោយប្រឡងបាក់នឹងគឺធ្វើជាងម៉ូតូបាន3ឆ្នាំក្រោយមកធ្វើជាងឈើបាន1ឆ្នាំឥឡូវមកភ្នំពេញធ្វើជាងឡានបាទម៉ាស៊ីនមកជាងឈើមកម៉ាស៊ីនវិញចាហ្នឹងហើយជាងឡានណាបាទជាងម៉ូតូតបមកជាងឈើតបមកជាងឡាននិយាយទៅជាងហ្មងរលុយបានណាបានចាអានឹងសិតតែប្រភេទ
ជំងឺដែលម្ចាស់ខ្លួនគេអត់ចេះព្យាបាលនឹងហើយដូចជីម៉ូតូដល់ខូចខ្ញុំធ្លាប់ហ្នឹងខ្ញុំអីតាលុតឯងចាប់ឯងនឹងចេះឆ្កឹះឆ្កៀលទៅជាងណាជួនកាលឃើញគេជាងជិតហើយបាទគេលឿនអើយលឿនហើយមកឡើងស្រួលហើយយើងអត់ចេះគាត់រោគ្រាន់តែដេបន្តិចមកគេដឹងថាឈឺអីហើយយើងម្ចាស់ម៉ូតូនេះអត់ចេះទេហ្នឹងហើយចាប់ព្រះមិត្តឈ្មោះលីយ៉ុងឆេងគាត់ថាការងារដំបងរបស់ខ្ញុំហ្នឹងគឺដើរធ្វើការគ្រប់ទីកន្លែងការងារស្អីហ្នឹងក៏ធ្វើដែរអឺខ្ញុំខំនឹងការងារណាស់សប្បាយនឹងការងាររាល់ថ្ងៃជួបការងារហើយធ្វើការងារហ្នឹងសប្បាយចិត្តចាប្រិមិត្តឈ្មោះស្អីសាយ៉ាណែតក៏ថាប្រធានបទនេះគួរចាប់អារម្មណ៍មែនតើសម្រាប់ខ្ញុំខ្ញុំតែងតែសម័យចង់ធ្វើមេធាវីហើយនៅក្នុងចិត្តខ្ញុំជានិច្ចប៉ុន្តែរាល់ថ្ងៃហ្នឹងខ្ញុំតែហ៊ានបាទចាសូយើតែហ៊ានបាទចាអូតែចង់ធ្វើនោះចង់ធ្វើមេធាវីទេអញ្ចឹងទៅរៀនច្បាប់បាទចាហើយប្រឡងចូលចាអរគុណលោកប្រិមិត្តយើងអាចទូរស័ព្ទចូលរួមបន្តទៀតបានអញ្ចឹងនិយាយមានប្រិមិត្តយើងដែលដូចបងនៅប្រាំងមិញដំបូងធ្វើខាងជាងឡានជាងអីទេហើយមកធ្វើទឹកអប់ចាជីវិតវាពិតជាប្រែប្រួលមែនចាតោះទទួលប្រិមិត្តយើងជីវិតតាំង15បាទជម្រាបសួរជម្រាបសួរប្រិមិត្តស្ដាប់សវ៉ាបងចាសុខអីគេនេះឯងជួយបន្តសំឡេងវិទ្យុបន្តិចមកបងអូនបាទលឺណាអីបានទៅដល់ណាខ្លះដែរថ្ងៃនេះដូចសម្រាប់ពីការងារណោះមានការងារណាខ្ញុំនៅផ្ទះពោះធំហ៎អូការងារគាត់គឺមើលកូនភ្លេចបាទភ្លេចបងអូនស្រីថាការងារគឺថាមើលខ្លួនឲ្យមានសុខភាពល្អអូននៅខាងចាក់អង្រែហើយតែខ្មៅភ្លេចបាទតែខ្មៅតែខ្មៅបាទចិត្តនឹងទេឥឡូវចេះទៅអូនឯងទូរស័ព្ទយើងចូលវិទ្យុអូថ្ងៃរហូតដល់ថ្ងៃកើតកូនកើតមកចេះនិយាយចូលវិទ្យុមកចាយើងបដោះបដាក្មេងហើយចាមើល7ខែស្ដាប់បដាបដាអត់ទេលឿនអាយយើងទៅពលាដើរលឿនភ័យខ្លួនអាចចាទៅចាញ់ទៅណាគឺ3ខែពេលឥឡូវ7ខែបាទលឿនមែនតើចាចាខែ6ឆ្លងទៅលេដល់មកចុងកាលពីមុនតងុនហ្នឹងការងារធ្វើអីគេដាក់ការងាររបស់បាទអាពីមុនតាទៅបងប្អូន8ឆ្នាំខ្ញុំខ្លាប់រើសអេកានៅទឹកខ្មែរអូតាំងពីនៅកូនក្មេងណា7 8ឆ្នាំហ្នឹងហើយខ្លាប់វិញតែពេលអឺគុំបែរជាអំទូកគេមិនមកលេងនៅទឹកខ្មែរតាមផឹកហ្នឹងមិនលើប្រាំរយយើងហ៎បាទហើយតែយើងគិតរៀងខ្លួនថាអានឯងក្មេងចង់បានលុយហើយទៅយករត់ប្រព័ន្ធបានច្រើនហើយហ៎ចា៎ទៅយកហ្នឹងបាន30000អីខំច្រើនណាវ៉ាវី7 8ឆ្នាំមកបាន 3 40000តិចណាលោកហើយច្រើនណាហើយទៅបានច្រើនបានប្រហែលថ្ងៃណាទេខ្ញុំហៅពេលនេះអឺតែអំទូកណាសុវ័យចិត្តហើយអាចដល់ទូកណាសុវ័យចិត្តបានលើអេឆាយទេអឺអពែនេះហ្នឹងទៅតសុវ័យចិត្តអពែបានទៅឈប់ពីអេឆាយហ្នឹងបាន7 8ឆ្នាំហើយក៏ខ្ញុំរត់តបាយតបាយគេចាតកទៀនហ្នឹងមិនដឹងគេឲ្យខ្ញុំលេងចានតែគេឃើញខ្ញុំរៀងខ្ពស់រៀងតែចឹងទៅគេយកទៅរត់តវិញអូហើយអពេរត់តហើយខ្ញុំក៏ធ្វើការអូចាបាទធ្វើការអូចាទៅក៏មានគ្រូសាទៅហើយក៏សម្រាកចឹងទៅសម្រាកទៅចាហើយអពេរអនាគតឆ្លងកន្លែងហើយរៀងដល់ដែររៀងចឹងចង់រៀនសម្អាងការល្អល្អ
អត់តាអរសំអាងការលើពងត្រូវប៉ាន់មែនតើហ្មងមិនថាជាឥឡូវហ្នឹងក៏ត្រូវទៅមុខក៏ត្រូវដែរចាមិនថាប្រភេទសំអាងការបែបសម្រាប់យើងជនបទសម្រាប់អ្នកទីក្រុងសម្រាប់អ្នកមានអ្នកមធ្យមគឺថាសំអាងការកំពុងតរោបានមែនតើហ្មងពីព្រោះថាថ្ងៃមង្គលការហ្នឹងវាថ្ងៃពិសេសហើយអញ្ចឹងគេសោកចិត្តចាយហើយអញ្ចឹងព្រោះអីហ្នឹងហើយនេះអត់ពេលនេះប្រាក់មកតែមកវិញខ្ញុំឆ្លងចំណៃហើយមួយខែខ្ញុំចូលធ្វើការខ្ញុំផ្ញើកូនឲ្យគេមើលចឹងណាបាទតែគាត់ថាគេគាត់ឲ្យធ្វើយ៉ាងចាយគាត់នឹងដៃនឹងជើងខ្ញុំឲ្យតែដៃអត់ទេប៉ុន្តែគាត់និយាយក៏ត្រូវហេតុផលម្យ៉ាងដែរព្រោះបើសិនជាកូនយើងអត់តនឹងដៃនឹងជើងកាលណាយើងឆាប់ចេញពីគាត់ពេកយើងក៏បាត់ភាពស្និទ្ធស្នាលជាមួយកូនដែរអត់អីទេពេលនៅក្នុងដំណាក់កាលហ្នឹងថាបានមួយខែចឹងយើងអាចឆ្លៀតរៀនបានឆ្លៀតរៀនហ្នឹងឆ្លៀតរៀនហើយព្រោះយើងដល់ពេលហើយល្ងាចអីថ្ងៃអីយើងអាចមកមើលកូនបានហ្នឹងហើយព្រោះឥឡូវសបោដែរកន្លែងបរិញ្ញហ្នឹងណាហ្នឹងហើយបងហើយយើងចិត្តខ្ញុំឆ្លៃសម្អាងការយូរហើយកន្លែងនេះមិនតែមានអាកាសចឹងអូចឹងហើយអ្នកដែលចូលចិត្តតុបតែងខ្លួនដឹងឆ្លាញ់រឿងហ្នឹងហើយអត់ទៅចិត្តតុបតែងឬថាអត់ទៅស៊ីកន្លែងមិនតែចូលចិត្តតុបតែងឲ្យគេអូហ្នឹងហើយបងខ្លួនឯងអត់ទៅចូលចិត្តបានន័យថាចូលចិត្តភាពស្រស់ស្អាតណាបាទអរគុណអរគុណអូនសុខសប្បាយណាបំណងប្រាថ្នាបានសម្រេចចាចាបងចាអរគុណហើយធម្មតាបើសិនជាអ្នកដែលគាត់រៀបនឹងទៅនៅបរទេសគាត់ចូលចិត្តរៀនសម្អាងការដែរពួកខ្ញុំមានមីងម្នាក់ដែរគាត់មករៀនសម្អាងការអញ្ចឹងហើយទៅបើកនៅស្រុកក្រៅអូរកបានណាពួកខ្មែរយើងមិនចោលទេតាមខ្ញុំដឹងណាណាមួយទៀតជាងកាត់ដេរកាត់បែបប្រពៃនេះស្អីនៅក្រៅនឹងដាច់ណាអត់ទេពីព្រោះថាបងប្អូនខ្មែរយើងនៅបារាំងនៅអាមេរិកឬក៏នៅកាណាដានៅអូស្ត្រាលីអីក៏អត់ដែរចោលទំនៀមទម្លាប់នៃការស្លៀកពាក់ខ្មែរនៅក្នុងថ្ងៃមង្គលការទេទោះបីជានៅក្នុងកណ្ដាលព្រោះសហគមន៍ខ្មែរយើងមនុស្សច្រើនច្រើនណាទៅបន្តទៀតហ្នឹងចាបន្តទៀតអីហ្នឹងអញ្ចឹងបើថាចេះហើយជំនាញអស់ហ្នឹងទៀតកាន់តែប្រសើរអត់ទេឬឃើញសារព័ត៌មានអីគេចុះផ្សាយអ្នកដែលមានជំនាញកាលហ្នឹងគឺកាក់កបណានៅក្នុងណាចាចឹងដូចមីងនៅកាណាដាគាត់សូវចិត្តជិះមកពេញមករៀននៅពេញវិញព្រោះគាត់ទៅយូរហើយដល់ទៅពេលទៅវិញបើកហ្មងចាបើកហ្មងហើយកូនស្រីពីរហ្នឹងគ្រប់ហ្មងសើកូនជើកូនកន្ត្រៃយកលុយទៅណាអោះបាទចាឥឡូវយើងនឹងជួបប្រិមិត្តនៅស្រុកតែមើលតាម Facebook សិនចាប្រិមិត្តឈ្មោះម៉ៅយីគាត់ថាតាំងតាពីខ្ញុំនៅក្មេងហ្នឹងខ្ញុំចង់ធ្វើជាគ្រូបង្រៀននៅវិទ្យាល័យបាទចាប៉ុន្តែនៅពេលដែលរៀនចប់នឹងចាប់ផ្ដើមធ្វើការនៅក្នុងគម្រោងមួយរបស់អង្គការ NGO ពេលខ្លះក្តីសម័យរបស់យើងនឹងវាគ្រាន់តែជាក្តីសម័យទេវានឹងប្រែប្រួលតាមស្ថានភាពជាក់ស្ដែងចាហ្នឹងមិនខុសទេបាទបើចុះការបងសំនួនកັບពីក្មេងធប់សម័យចង់ធ្វើអីទៅការនោះមិនដឹងស្អីជាស្អីចង់និយាយថាអត់ដឹងថាធ្វើអីមួយឲ្យច្បាស់ណាចាបើចិត្តចង់ណាចិត្តចង់ឥឡូវខ្ញុំសួរអញ្ចឹងវិញការពីធ្វើកម្មកសំណង់ធប់សម័យថាខ្លួនឯងធ្វើអីផ្សេងកັບពីកម្មកសំណង់អត់ទេបើកាលនោះយើងគិតថាធ្វើនឹងក៏វាគាត់តែជាបដិសន្ធដែរព្រោះយើងចង់រៀនតទៀតនៅមហាវិទ្យាល័យហើយចង់ដល់ពេលចង់រៀនតនឹងគ្មាននឹកឃើញអីក្រៅពីថារៀនទៅប្រឡងមុខវិជ្ជានឹងធ្វើគ្រូបរិញ្ញាណាប៉ុន្តែនេះដូចដែរប្រិមិត្តរបស់យើងមុននេះបានលើកឡើងថាវាប្រែប្រួលទៅតាមពេលវេលាអញ្ចឹងណាចាទោះតែពេលយើងរៀនទៅយើងស្ដាប់វិទ្យុស្ដាប់អីនេះមណ្ឌលព័ត៌មានស្ត្រីហ្នឹងឬអ្នកស្ម័គ្រចិត្តម៉ោងគេងឯងគេងឯងទៅជាប់ម្យ៉ាងចាប្រិមិត្តយើងបន្តទៀតណាឈ្មោះមីណាមីចាអនាគតបងអូនថ្លៃខ្ញុំចាគាត់ថាការងារដំបូងរត់តុកលៀងប្រគុណហើយការងារបន្ទាប់ហ្នឹងក្រុមហ៊ុនអាកិសនីហើយការងារបន្តទៀតមកគឺក្រុមហ៊ុនវៀតណាមចាប្រិមិត្តឈ្មោះមេងលៀបគាត់ថាការងារដំបូងខ្ញុំហ្នឹងគឺធ្វើជាងអ៊ុតសក់
ហើយបន្ទាប់មកទៅធ្វើជាគ្រូបង្រៀនហើយសប្តាហ៍ថ្ងៃហ្នឹងមិនទាន់មានការងារធ្វើទេព្រោះខ្ញុំបដូរមករស់នៅអាមេរិកវិញអូទៅដល់អាមេរិកហើយដល់អាមេរិកហើយចាអញ្ចឹងបានថាបងប្អូនយើងនៅនៅអាមេរិកនៅកាណាដាអូស្ត្រាលីហ្នឹងភាគច្រើនបើសិនគាត់ដឹងថាគាត់ទៅអញ្ចឹងគាត់រៀនស្អីមួយហើយខ្ញុំធ្លាប់មានមិត្តភ័ក្តិម្នាក់ឥឡូវគាត់កូន3ហើយដឹងទៅនៅអាមេរិកហ្នឹងមុនទៅហ្នឹងគាត់រៀនធ្វើម្ហូបណាគាត់ប្រុសហ៎គាត់រៀនធ្វើម្ហូបហ្នឹងមិនមែនរបៀបធ្វើម្ហូបខ្មែរយើងធម្មតាទេគាត់រៀនធ្វើម្ហូបឲ្យរបៀបដូចគេចិតផ្លែឈើឆ្នៃចេញជារៀងចេញជាឆ្លាក់ចេញជាអីចឹងណាពីព្រោះថានៅស្រុកគេយើងធ្វើកូនកំបិតធ្វើអីហ្នឹងប៉ុន្តែគិតម៉ោងតែយើងចេះអាចចឹងណាគឺត្រូវប៉ាន់ហ្មងនៅការខ្ញុំទៅអូស្ត្រាលីចូលហាងសត្វតាខ្មែរយើងចាហាងបាយអង្គររាជចឹងទៅហាងកាត់សក់ភ្នំពេញសត្វខ្មែរយើងចាមានអីរកបានរបស់គាត់ផ្ញើលុយមកអ្នកផ្ទះច្រើនសឹងអីហ្នឹងចាពួកថ្លៃកម្មកោននោះថ្លៃណាចាធ្វើកញ្ចក់ធ្វើអីហ្នឹងសត្វត្រូវប៉ាន់ណាតោះឥឡូវយើងជួបប្រិមិត្តមួយរូបទៀតសិនណាបាទជម្រាបសួរខាង05បាទបងចាជម្រាបសួរសួស្ដីបងអូនបាទចាបងសុខសប្បាយទេបងសុខសប្បាយដូចគេដូចឯងចុះខាងបងអូនអូអត់សុខសប្បាយបងប្រាសាយ3 4ថ្ងៃហ្នឹងអត់អីទេមិនភ្លៀងទៅបានថ្ងៃហ្នឹងធ្វើម៉េចទេបងបើកាសធាតុប្រែប្រួលយើងប្រែគួរតាមនៅដែរអរេអូនគេនិយាយចេះអាកាសធាតុប្រែប្រួលដូចចិត្តមនុស្សប្រុសអញ្ចឹងចេះថាអញ្ចឹងបានតាចិត្តមនុស្សប្រុសមិនប្រែទេបងតែវាក្មេងស្លែងក្មេងចាស់ទៅតែស្លែងក្មេងហ្នឹងក៏ត្រូវថាម៉េចក៏ត្រូវដែរអញ្ចឹងតែនៅត្រូវគេមួយតែមិនទុំមនុស្សប្រុសហើយតែអីបងត្រូវអូនអត់ទេពេលណាយើងឆ្លៀតថាឲ្យបានចេះថាទៅបាទបាញ់បានចេះតែបាញ់ទៅមានបែបដូចតែគ្នាមានបែបដូចតែគ្នាលឿនមែនទេនេះចាបងមែនអូនលឿនមែនទេមែនទេអូមែនទេបងខ្ញុំមកប្រិមិត្តថ្មីហើយដល់តែខលចូលរួមខ្ញុំទៅតាមតលេងឯហ្នឹងហើយបានគេស្ដាប់ទៅអូខេព្រោះមិនសល់មិញលឿនលឿនហ្នឹងលើគេថាផ្ដាសាយដែរអញ្ចឹងទៅស្មានហើយបងអូនមកពីខាងណាវិញបងអូនខ្ញុំខលពីអាស័យកែវទៅបងរស័យកែវរស័យកែវយើងចិត្តតាបាទចាតាបងជួបបងណាអ្នកតញយដែរហ្នឹងអ ah, ើមកមកជួបបងញយវិញបងមិនសូវទៅនោះហងអូ workshop អីបងអូចាបើថា workshop មិនសូវខុសទេសុទ្ធតែfan របស់ណាណាអញ្ចឹងណាមែនទេកុំចិត្តនិយាយដោយសារតែខ្ញុំទៅសិក្ខាសាលាច្រើនអញ្ចឹងតាំងពីនៅ high school អីហងអូ idol អើយអរគុណហើយឈ្មោះអីដែរអូនសុខសៃនៀតបងសៃនៀតចាសៃនៀតសប្តាហ៍ថ្ងៃនៅរៀនឬក៏មិនដែរអឺទាំងរៀនទាំងសិក្ខាជាមួយគ្នាបងចាចុះការងារការដំបូងបំផុតរបស់សៃនៀងការងារអីគេការមកដំបូងបំផុត customer service ខាងនៅក្រុមហ៊ុនឯកជនមួយអូធ្វើអីគេអូន customer service call center ទៅក្រុមហ៊ុនទូរស័ព្ទបងចាអាហ្នឹងគឺជាការងារមួយដែលមិនសូវត្រូវការជំនាញច្រើនទេបើតែត្រូវការភាពអត់ធ្មត់សភាពរៀបសារច្រើនទៅបីគេអ្នកខ្លះទៅហ្នឹងហើយអតិជនពួងខឹងណាគាត់ថាបញ្ចូលលុយព្រាមដាច់លុយបាត់តែក្តៅត្រូវសោះស្អីតើអូនឯងឆ្លប់ខលទៅក្រុមហ៊ុន complain ណាស់ហ្នឹងដែរទេអត់ដែរប៉ុន្តែមានហោមកអូនមានអញ្ចឹងមែនតាចាហើយបន្តមកទៀតការងារអីទៅបន្តទៅធ្វើហ្នឹងហើយបន្តមកទៀតខ្ញុំធ្វើការនៅអង្គការមកកន្លែងបរិញ្ញាកុមារកុព្រីនៅម្ដងផ្លូវទៅអង្គថ្នោតបាទការងារសង្គមតែវាឆ្ងាយវាស្ទះទៅព្រោះទៅឆ្ងាយផ្លូវ271យើងទៅនោះទៀតហ៎បាទក៏ដូរហើយព្រោះទៅក៏ធ្វើការនៅខាងឃ្លីពីងនៅរោងចក្រចាពីបណ្ដោះឃ្លីពីងគឺវាល្ងល់ខ្លាំងពេលយើងទៅទៅរៀននៅបញ្ញាសាស្ត្រវារៀងឆ្ងាយដែរចា
អីសិច្ចថ្ងៃសុខអីចឹងវត្តវិញ្ញាណរសាអីបានទៅចេញណាបាទអារម្មណ៍ថាពេលខ្លះតាមតាំងក្នុងអារម្មណ៍ពេលជួងកាអង្គុយប្រឡងចឹងគឺសាក់រោទៅចឹងណាទៅចាព្រោះអីវ៉ាន់មិនអាចរងចាំបានទេអត់ដឹងប្រឡងមិនប្រឡងទេអឺជាខ្វល់ពីយើងទេចាខ្ញុំយើងធ្វើមិនអាចរួចរាល់ការងារគេបាទជាការពិតព្រោះគេត្រូវចែកចាយបន្តទៀតដែរណាចាចុះការងារបច្ចុប្បន្នធ្វើអីសិនាងទៅទីហ៊ានហាហាទីហ៊ានវ wow. ៉ នៅរសៃកៅធ្វើតាហ៊ានបានន័យថានៅសាលាតាហ៊ានមែនចាបងចាអូខ្ញុំធ្លាប់ទៅសាលាតាហ៊ានយូរច្រើនឆ្នាំទៅធ្វើពិធីកចូលឆ្នាំខ្មែរកាលហ្នឹងហើយនិយាយពីថាហើយនិយាយពីថាមកសាលាហ្នឹងរស់ស្រីមិនបាន5នាក់ទេលោកឲ្យលោកអូចិត្តថាឥឡូវមានច្រើនហើយឥឡូវហ្នឹងពូពីមុនចឹងហ៎កាយសម្បទាអីមកមួនណាណាថៅហើយក៏មានមកលវត់លវុនអីប៉ិនគីមបួយអីមកដៃផ្លឹងស៊ីផុយស៊ីផុយចាប៉ិនសៃនាងហេតុអីក៏ធ្វើតាហ៊ានមិនក៏របបការងារហ្នឹងហាក់បីដូចជាខុសគ្នាឆ្ងាយមែនអាចខ្ញុំចូលខមមិនចឹងថាដំបូងការងាររបស់ខ្ញុំឆ្លងជាមេធាវីហ៎ប៉ុន្តែខ្ញុំនៅតែបន្តយកគាត់ទៅថាដោយសារតែយើងចង់សមត្ថភាពរបស់យើងយើងក៏ចូលទៅប្រឡងពេលខ្ញុំប្រឡងទៅវាដូចថាជាប់ចឹងណាអូបាទហើយតែក៏មិនតបដោះបងដែរដូចថាចិត្តថាជាស្ពានសម្រាប់យើងដើរទៅអត់ទេល្អបងបាទគ្រប់ត្រួតម្យ៉ាងពីរហ្នឹងក៏អត់មានខុសគ្នាឆ្ងាយពេកដែរវានៅតែបងពីព្រោះយើងចូលចិត្តហើយនឹងយើងអូហ្នឹងហើយអ្វីដែលមកមុននឹងចាប់មុនតែបើតាមសំភមចិត្តយើងគឺយើងចង់បានអ្វីយើងចង់បានហើយអត់ទេអ្វីដែលបងនិយាយហ្នឹងគឺចង់និយាយថាមេធាវីហើយនឹងតាហ៊ានហ្នឹងវាអត់ឆ្ងាយគ្នាដាច់ពេកឧទាហរណ៍ដូចមេធាវីហើយនឹងឧទាហរណ៍ថាអ្នកជំនួញវាហ្នឹងវារៀងខុសគ្នាឆ្ងាយណាប៉ុន្តែតាហ៊ានអរឯងក៏ត្រូវតាហ៊ានច្បាប់ត្រឡប់អីផ្សេងផ្សេងដែរមិនចឹងយុទ្ធសាស្ត្រអីច្រើនណាវាទៅមិនផ្លូវជាមួយគ្នាទេប៉ុន្តែផ្លូវមិនខ្វែងគ្នាពេកទេត្រូវរៀនចិត្តសាស្ត្ររៀនអីចឹងណាចាបាទចាអូខេអរគុណច្រើនសៃនាងគួរចាប់អារម្មណ៍មែនទែនដំណើរជីវិតការងារនេះផ្ដើមពី call center ធ្វើតាហ៊ានបាទហើយថ្ងៃអនាគតចង់ធ្វើមេធាវីច្បាស់មិនអត់មានសួរដើម call center ប្រាក់ខែប្រហែលនេះអ្ហ៎បងអូប្រាក់ខែប្រហែលអូន call center កាលពី5 6ឆ្នាំមុនមកហើយទៅទៅប្រាក់ខែខ្ញុំប្រហែលតែបងវាម៉ែន125 125 6ឆ្នាំមុនច្រើនហើយហើយបាទតែបង4 5ឆ្នាំមុនអត់ច្រើនមែនទេប៉ុន្តែនោះអាយុប្រហែល19ណូអាយុ8 9 10ឆ្នាំរាល់ថ្ងៃនេះនៅចាយលុយម៉ែឡើយហ្នឹងហ្នឹងហើយចាអូខេអរគុណចានសៃនាងអូនសុខសប្បាយអរគុណចានរីករាយទិវាពលកម្មជាតិបងប្រាថ្នាបានសម្រាប់ចាអរគុណឥឡូវសូមអានមតិយោបល់ប្រិមិត្តយើងបន្តទៀតណាចាជីវិតសៃនាងគួរចាប់អារម្មណ៍មែនទែនចាប៉ុន្មានគាត់មានការងារធ្វើតាំង9 10ឆ្នាំល្អតាចាប្រិមិត្តឈ្មោះមេងសុខាគាត់ថាការងារដំបូងហ្នឹងគឺធ្វើការរោងចក្រក្តីសម័យហ្នឹងគឺចិញ្ចឹមសត្វដាំបន្លែសប្ថ្ងៃនឹងឯងចាចាក្តីសម័យហ្នឹងកំពុងតែធ្វើរងថ្ងៃនេះឯងចឹងចាគាត់ថាថ្ងៃគាត់ឲ្យវាធំជាងហ្នឹងឯងចឹងណាចាប្រិមិត្តឈ្មោះណានៀតសៀងណានែតសៀងចាគាត់ថាការងារដំបូងគឺថៅកែហាងអូយបច្ចុប្បន្ននៅតែជាថៅកែហាង14ឆ្នាំមិនងាយទេគ្រប់គ្នាគេគិតថាងាយស្រួលណាស់តែវាជាបន្ទុកដល់ធ្ងន់សម្រាប់ខ្ញុំ
តែហាងឈរជើងបាន14ឆ្នាំហើយមិនមែនធម្មតាទេបាទអឺខាងអឺពួកយើងដែលយើងហៅខ្លួនយើងថាសហគ្រិនឬក៏អ្នកអូស៊ីឬក៏អីណាគេតែងតែមានពាក្យម៉ាត់ថាបង្កើតមុខរបរមួយមិនមែនជារឿងពិបាកទេប៉ុន្តែអាចឲ្យរក្សាមុខរបរនឹងឲ្យវានៅបានច្រើនឆ្នាំអានឹងទៅជារឿងលំបាកឥឡូវនេះ14ឆ្នាំហើយ4 10ឆ្នាំអានឹងគឺបានន័យថាគឺការគ្រប់គ្រងល្អហើយចាទោះមានបញ្ហាឬបញ្ហាជាបំផុតទេប៉ុន្តែហាងបើកទ្វារបាន4 10ឆ្នាំគឺយើងល្អបំផុតលេងសើចទេលេងសើចមិនលុំលុំទេចាប្រិមិត្តឈ្មោះអានីគាត់ថាការងារដំបូងរបស់ប្អូនធ្វើការនៅធនាគារតូចមួយក្តីសម័យរបស់ប្អូនហ្នឹងគឺចង់បើកហាងលក់របស់កូនក្មេងអូបាទត្រូវប៉ាន់ហើយក៏កាក់កោបដែរដឹងហេតុអីបានត្រូវប៉ាន់ណារបស់ក្មេងវាតែងតែថ្លៃជាងរបស់មនុស្សធំហើយរបស់ក្មេងតាក្មេងចង់បានហើយវាយំដល់បានហ្នឹងมันអាចថាมันទិញឲ្យវាហើយមួយទៀតឆាប់ខូចចាតែកុំបន្ទោសរបស់គេបើលេងសាបោកសាជាន់អញ្ចឹងឆាប់ខូចចឹងបានថាចាដល់យ៉ាងតែទៀតដោយពួកខ្ញុំចង់ឲ្យតដើផ្សារឧទាហរណ៍ដូចដើផ្សារអ៊ីអនឬក៏ផ្សារសូរិយាអញ្ចឹងណាអត់ដើទិញអីក្រៅតែពីរបស់ក្មេងហ្នឹងទេពួកក្មេងវាទាដឹងធ្វើម៉េចបើមនុស្សធំយើងចេះតុបចិត្តណាអត់លុយអត់លុយអាក្មេងតែវាស្រែកយំឲ្យទិញឲ្យតើតបានចាប្រិមត្តឈ្មោះ Jennifer Bun គាត់ថាការងារដំបូងគឺសម្អាតផ្ទះឲ្យគេរហូតមកធ្វើជាថកែហាងខ្លួនឯងនៅអាមេរិករងឯងនេះឯងអូយអត់ទេមែនពូខ្មែរខ្មែរយើងទៅនៅបរទេសមួយចំនួនគឺផ្ដាំដំបងការងារផ្ទះគេហ្នឹងឯងពូអត់តមានជំនាញមានអីណាដល់សំលុយបានបើកហាងបដោយឡើងទៅកែឡើងទៅកែបាត់ទៅកែនៅអាមេរិកមិននិយាយទៅគួរសមដែរប្រិមិត្តឈ្មោះចន្ទានៅគាត់ថាការងារដំបងហ្នឹងគឺស៊ីឈ្នួលដកដលងឲ្យគេហើយបច្ចុប្បន្នជាគ្រូបង្រៀនបាទគ្រូហើយបាទអែមចាអូប្រិមិត្តយើងឈ្មោះបូរាណណាតសេ CV ឲ្យហ្មងចាបាទផ្ដើមដំបូងហ្នឹងឆ្នាំ2010ឆ្នាំ2002យូរហើយយូរបាទផ្ដើមដំបូងឆ្នាំ2002ហ្នឹងគាត់ធ្វើការជា part time ណាការងារក្រៅម៉ោងជាគ្រូបរិញ្ញាកាលហ្នឹងបាន25រៀលក្នុងមួយខែបាទចាដល់តរាល់ថ្ងៃនេះគឺធ្វើ sales marketing manager ចាហើយ sales marketing director ហើយនឹង company vice president បានន័យថាក្រោយៗហ្នឹងគាត់ធ្វើជាផ្នែកលក់និងផ្នែកទីផ្សាររហូតដល់ឥឡូវហ្នឹងគឺជាអនុប្រធាននៅក្នុងក្រុមហ៊ុនមួយយ៉ាវួយលុយប្រិមិត្តឈ្មោះស្រិនស្រីលុចគាត់ថាការងារដំបូងហ្នឹងគឺពិធីការនីអីយ៉ាបច្ចុប្បន្នហ្នឹងធ្វើជាធ្វើនៅសាកលវិទ្យាល័យមួយហើយក្តីសម័យហ្នឹងគឺចង់ធ្វើការងារសង្គមតែអត់ទាន់មានឱកាសចាគាត់ចង់ធ្វើការងារតាមអង្គការបាទចាម្យ៉ាងដែរតាអាចផ្ដើមពីកន្លែងសាលាដែលធ្វើការហ្នឹងມັນចឹងរៀបចំកម្មវិធីខ្ញុំមើលតាមរូបគាត់គាត់មិនចំណាយទេគាត់ក្មេងចឹងអីតែចង់និយាយថាការងារសង្គមអាចធ្វើបានពីសាលាដែលរៀនហ្នឹងມັນចឹងរៀបចំកម្មវិធីអត់ទេពីព្រោះថានៅក្នុងស្រុកខ្មែរយើងឬក៏ក្នុងអាស៊ីយើងចូលចិត្តឲ្យតែយើងប្រើពាក្យថាការងារសង្គមយើងចូលចិត្តផ្ដោតសំខាន់លើអង្គការសង្គមស៊ីវិលណាតាមអង្គការយុវជនអង្គការក្នុងស្រុកអីប៉ុន្តែខ្ញុំឧទាហរណ៍ដូចនៅអឺរ៉ុបជាពិសេសពួកប្រភេទ Scandinavian country ពួកស៊ុយអែតអីអីហ្នឹងណាពួកខ្ញុំកាលនៅក្មេងធ្លាប់នៅស៊ុយអែតម៉ានខែហ្នឹងគឺរកការងារអង្គការអត់មានហ្មងអត់មានអង្គការហ្មងស្រុកគេប៉ុន្តែនៅតាមមហាវិទ្យាល័យមួយមួយគេមានគម្រោងរបស់គេខ្ញុំឧទាហរណ៍ដូចនិស្សិតនៅសិង្ហបុរីអញ្ចឹងរៀងរាល់2ឆ្នាំហ្នឹងគឺថាសិស្សណាដែលរៀនចូលដល់ដំណាក់ទី10ហ្នឹងគឺត្រូវមានកម្មវិធីផ្លាស់ប្ដូរបទពិសោធន៍មកស្រុកក្រៅហើយមកស្រុកខ្មែរយើងនឹងឯងហើយមកស្រុកខ្មែរហ្នឹងគេធ្វើដូចជាសាងសង់ជួសជុលសាលាអីចឹងណា
ចាហើយមានសហការមួយអង្គការក្នុងស្រុកនៅនេះចឹងទៅចឹងវាមិនមែនតតអង្គការបើយើងធ្វើការងារសង្គមបានទេចាយើងអាចបង្កើតគំនិតថ្មីថ្មីតាមរយៈសកម្មភាពនៃសាលារបស់យើងបានបាទអរិកឡោមកយើងសង្កេតឃើញនៅតាមសកលវិទ្យាល័យនៅគ្រឹះស្ថានអប់រំនៅក្នុងរាជធានីភ្នំពេញសកលវិទ្យាល័យឯកជនណាគាត់មានរៀបចំជាគម្រោងច្រើនដូចជាចូលរួមសម្អាតបរិស្ថានអីឃើញហ្នឹងសោះតែជាការងារសង្គមហើយមែនតើការងារសង្គមបើយើងចង់ឲ្យវាមាននិរន្តរភាពណាយើងឥឡូវនេះសម័យឥឡូវនេះគេកំពុងតែពេញនិយមគេហៅថា social entrepreneur ការងារសហគ្រិនបែបសង្គមបាទបើយើងសង្គមពីមុនការងារបែបសង្គមហ្នឹងគឺយើងផ្ដោតសំខាន់តែទៅលើជំនួយពីបរទេសមកទេយកលុយគេសិតមកឬក៏ការលះការបរិច្ចាគរបស់អុកញ៉ាឬក៏អេដាមអីចឹងប៉ុន្តែការងារសង្គមបែបហ្នឹងវាអត់នៅបានយូរទេពីព្រោះថាធម្មតាដូចប្រទេសយើងប្រហែលឆ្នាំចុងក្រោយនេះក៏លែងជាប្រទេសដែលមានចំណូលទាបហើយទៅជាមធ្យមហើយចឹងគេប្រហែលចឹងគេកាត់បន្ថយដែរចាហើយយើងអាចពឹងលើការឧបត្ថម្ភណាអញ្ចឹងហើយបានជាដូចក្មេងៗឥឡូវចាប់ផ្ដើមពេលមានសិក្ខាមានសាលាមានអីលក់សបត់តិចក្តីច្រើនក្តីហ្នឹងប៉ុន្តែត្រូវមានចំណូលត្រឡប់មកវិញចារឿងអ្នកខ្លះហ្នឹងគាត់ជុំគ្នាចូលហ៊ុនគ្នាទៅគាត់បើកជាបណ្ណាល័យឲ្យគេចូលអានអញ្ចឹងទៅយកលុយថ្លៃសេវាទៅអ្នកខ្លះបើកហាងកាហ្វេលក់កាហ្វេអញ្ចឹងចាអញ្ចឹងបើសិនជាយើងគិតថាចង់ធ្វើការងារបែបសង្គមបែបហ្នឹងគឺកុំគិតថាចាំបាច់ត្រូវទៅអង្គការវាមានជំរើសផ្សេងដែរចាហីជួយឆ្លើយសំណួរគាត់វិញគាត់បានសួរផងព្រៃមិត្តឈ្មោះហុងកំហឿនណាមកឯងជួយអានដល់ហ្នឹងចាប់ពីហុងកំហឿននេះចុះក្រោមហ៎ជួយគ្នាណាស់ណាស់ឯងមាន power អានទៅអត់ឯងខ្សោយសំផឹកទឹកមួយបាទកំហឿនគាត់ថាការងារដំបូងជាសន្តិសុខបាទការងារក្នុងក្តីសម័យហ្នឹងបាទ police បាទតែការងារក្នុងក្តីសម័យដូចជាអីណាដូចជាចង់និយាយគ្មានក្លិនអីតិចចង់និយាយសឹងណាបាទអត់តន់ធំក្លិនសោះបាទហ្នឹងបាទហើយខាងកថាចឹងហ្នឹងត្រូវណាការងារដំបូងរបស់គាត់ហ្នឹងគឺជាកូនកំបិតបាទហើយបាន3ខែបន្ទាប់មកហ្នឹងលក់ថ្នាំពេទ្យនៅកន្លែងអសត់ឋានមួយដល់សប្ដងៃហ្នឹងមុននោះកូនចៅចង់ភៅឥឡូវមកលក់ថ្នាំពេទ្យចាបាទផ្លាស់ប្ដូរអញ្ចឹងមិនល្អបាទហើយប្រិមិត្តរបស់យើងនេះវិជ្ជនីអេងបាទគាត់ការងារដំបូងគឺជាអ្នកលក់ស៊ីមខាតបាទហើយបច្ចុប្បន្នជាអ្នកលក់សម្បត្តិយន្តហោះបាទនៅក្រុមហ៊ុនអាកាសចរមួយកន្លែងវ៉ាវលក់ដូចគ្នាបាទហើយការងារក្នុងក្តីសម័យបាទមិនទាន់ដឹងទេប៉ុន្តែសង្ឃឹមបច្ចុប្បន្ននឹងដំណើរការល្អសិនបាទចា៎ហើយប្រិមិត្តយើងមួយទៀតបាទលីហុងបាទលីហុងហ្នឹងគឺការងារដំបូងសវិសបាទឥឡូវហ្នឹងអូអានេះប្រែថាម៉េចណ៎ណា assign shipping បើយើងប្រែជាកាមេរ៉ាភាសា assignment អូ assignment shipping គាត់ផ្នែកភឺដឹកជញ្ជូនអញ្ចឹងហ៎អាហ្នឹងដឹងដឹងហ្ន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 ឹងវិញខ្ចប់សេះសេះហ្នឹងមកខ្លែហ្នឹងណាចាហើយឡាមូនបាទឡាមូនហ្នឹងការងារដំបូងគឺជាគ្រូបរៀនបរៀន ABC បញ្ជាក់ទៀតថា ABC ណាចាបាទហើយការងារឥឡូវហ្នឹងជាអ្នកទីផ្សារនិងនៅរៀននៅសិក្សាណាចាហើយគ្រិចអញ្ចឹងណាគ្រិចថារីគាត់ធ្វើការនៅក្រុមហ៊ុនផលិត
ផលិតសតផងសាយផលិតទឹកសតអីយ៉ាងបច្ចុប្បន្នធ្វើការ NGO បាទចាអរគុណនេះគឺជារឿងរ៉ាវរបស់ប្រិមិត្តយើងការងារដំបូងនិងការងារទាំងអនាគតឥឡូវម៉ោង 9:40 នាទីជាងទៅហើយប្រហែលជាត្រូវសម្រាកបន្តិចហើយមកទៅប៉ុន្តែមុននឹងសម្រាកនោះក៏សូមអរគុណទៅដល់អ្នកសាខាឧបត្ថម្ភនៅក្នុងកម្មវិធីគឺសំលេងអនាម័យដាណូដែលផលិតពីកប្បាស 100% មិនប៉ះពាល់ដល់ស្បែករូបរាងស្ដើងគ្មានការរំខានបន្តែអនាម័យនោះមានរហូតដល់4ស្រទាប់ស្រូបយកសារធាតុរាវបានឆាប់រហ័សមានខ្យល់ចេញចូលបានល្អមានស្រទាប់ការពារការជ្រាបត្រឡប់វិញផ្ទៃការការពារចាផ្ទៃការពារការជ្រាបចេញពីកែមសំឡីដាណូជួយលាក់ថ្ងៃអាចកំបាំងសត្រីអេឥឡូវសូមអានពីទៀតណាបាទពួកលូតមកពួកទូសັບខ្ញុំតាបាត់ចេញហើយចូលមកវិញបាត់អាចាស់បាត់ប្រិមិត្តឈ្មោះគង់លីលីគាត់ថាឆ្នាំ2006នឹងធ្វើការជាអ្នករត់តុកនៅភោជនីយដ្ឋានវៀតណាមនិងគ្រូបង្រៀនកុំព្យូទ័រហើយបង្រៀនភាសាខ្មែរទៅជនជាតិកូរ៉េអូចារួចខ្លាយជាអ្នកគ្រប់គ្រងការិយាល័យរដ្ឋបាលបច្ចុប្បន្នអ្នកគ្រប់គ្រងរដ្ឋបាលផ្នែកវីសាទៅប្រទេសកូរ៉េតែការងារដែលស្រឡាញ់នឹងគឺតារាសម្ដែងអូយបងតារាអរេសោយនេះគឺចង់និយាយតែវាខុសនេះឆ្ងាយចាប៉ុន្តែនៅមានឱកាសមិនអត់ទេរឿងអីអត់ចាប្រិមិត្តឈ្មោះ JTKH គាត់ថាការងារដំបូងរបស់ខ្ញុំនឹងគឺគិតលុយនៅផ្សារទំនើបហើយការងារបច្ចុប្បន្នហ្នឹងគឺបេឡានៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុការងារក្នុងក្តីសម័យហ្នឹងចង់បើកកន្លែងរកស៊ីដោយខ្លួនឯងចាស៊ីណែតសានគាត់ថាការងារដំបូងរបស់ខ្ញុំគ្រូបរៀនហើយការងារបច្ចុប្បន្នហ្នឹងទាហានចាប្រិមិត្តឈ្មោះសុធារាគាត់ថាលើកលែងគាត់ផងដឹកលេខប្រមាណបាទតោះឥឡូវសុំចាឥឡូវសុំសម្រាប់បន្តិចសិនទីទៀតជួបគ្នាជាបន្តចាបន្ទះសម្លេងដាណូមាន4សត្វផលិតពីកប្បាស 100% ស្រូបយកសារធាតុរាវបានយ៉ាងឆាប់រហ័សមានផ្ទៃការពារការជ្រាបចេញស្ដើងទន់ល្មើយគ្មានការរំខានឬប៉ះពាល់ដល់ស្បែកដាណូជួយលាក់ថ្ងៃអាកំបាំងស្ត្រីស្នេហារៀងសាទុកក្នុងបេះដូង calling you but nobody answer my call calling you បាញ់ចាំពីដូចចិត្តបងលៀតបេះដូងចង់ប្អូនជួយ say yeah calling you but nobody answer hide away callingចិត្តអាណិតមេដៃចិត្តតែស្រីចង់ស្ដីសាសងស្រលាញ់ស្រលាញ់ស្រលាញ់ជួយចិត្តជួយចិត្តជួយចិត្តកណ្ដុលចង់ក្បែរ I bought something too much the color of my love allo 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 allo
ាកស៊ូទ្រាំមុខក្រាំងនេះញៀយលេមុននឹងចូលគេចង់ចូលចែងចង់ស្ដាប់សំដី Calling you but nobody answer Nobody answer Nobody answer my call Calling youបាញ់ឆ្នាំពីដូចចិត្តបងលៀតបែងដងចងផោកជូនស្រី Calling you but nobody answer Nobody answer Nobody answer Hide away Calling you ខូចចិត្តអាណិតមេដៃចិត្តតែស្រីចង់ស្ដីសាសងចង់ផោកជូនស្រី Calling you but nobody answer Nobody answer Nobody answer Hide away Calling you ខូចចិត្តអាណិតមេដៃចិត្តតែស្រីចង់ស្ដីសាសងសបស្ាយពាណិជ្ជកម្មលក់ផលិតផលសេវាការបណ្ដុះបណ្ដាលលក្ខនឹងលក្ខសបស្ាយនៅទីនេះកម្មវិធីនេះពិតជាមានប្រសិទ្ធភាពខ្ពស់វិទ្យុស្ត្រី FM 102លេខ012 202 102និង015 202 102យុវជនយុវតីគ្មានខ្មៃរីកិតចូលរួមគំនិតជីវិតស្រស់ស្រាយមិនសប្បាយចិត្តចង់ចរចាវិបត្តិស្នេហាត្រូវការអ្នកស្ដាប់ក្តីសោមនស្សចង់ប្រាយប្រាប់ពាក្យសាស្ត្រពីបេះដូងមានអីចង់និយាយនិយាយបានតើវិថីយុវវ័យយុវវ័យ012 999 014 015 222 102និង097 885 85 105ជួបគ្នាជាថ្មីនៅក្នុងកម្មវិធីវិថីជួបវវ័យបាទថ្ងៃនេះយើងនិយាយអំពីការងារដំបូងនិងការងារក្នុងក្តីស្រមៃបាទចាប្រិមិត្តអាចទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីបានតាមលេខ012 999 014 015 222 102និង097 8585 102ជួបប្រិមិត្តស្ដាប់ជាបន្តខាង015ជំរាបសួរចាជំរាបសួរបង Hello បាទសួស្ដីបងអូនមកពីខាងណាតាមបងខោទៅពីខាងខណ្ឌដូនពេញខណ្ឌដូនពេញនៅរាជធានីភ្នំពេញយើងនេះទេបាទបាទហើយសុខសប្បាយបងណាចាសុខសប្បាយបងអត់ទៅបាទសុខសប្បាយដូចនេះហើយរងថ្ងៃធ្វើការឬក៏នៅរៀននៅឡើយចាំបងប្អូនថាហឹមមកឆើយLo hello hello ដាច់បាត់វីអធិស្ឋៃចាដឹងថាមកពីហេតុអីណោះ
ចាឥឡូវអានប្រិមិត្តយើងពីររូបអីចឹងណាចាប្រិមិត្តឈ្មោះអ៊ីរតនៈក៏ថាការងារដំបូងរបស់ខ្ញុំពីមុនហ្នឹងជាអ្នកលាងម៉ូតូបាន120,000រៀលបន្ទាប់មកហ្នឹងខ្ញុំបានបងប្រុសជំរុញឲ្យខ្ញុំចូលទៅធ្វើការជួសជុលរថយន្ត5ឆ្នាំមុនហើយឥឡូវនេះខ្ញុំបានក្លាយទៅជាម្ចាស់យានដ្ឋានមួយកន្លែងនៅជិតផ្សារឈូកមាសអូគួរអបអរតែចាដល់សប្ដថ្ងៃហ្នឹងឈ្មោះយានដ្ឋានរតនៈបាទចាអូយក៏ស្ដាប់ទៅក៏រំភើបគួរសប្បាយចិត្តប្រិមិត្តឈ្មោះណារីវេរ៉ាន់ក៏ថាការងារដំបូងហ្នឹងកូនជាងសំណង់ការងារឥឡូវហ្នឹងសុំលុយម៉ែចាយចុះអត់បាននិយាយការងារក្នុងក្តីសម័យការងារក្នុងក្តីសម័យហ្នឹងគឺធ្វើម្ចាស់កសិដ្ឋានបាទចាមានអីបាទអរេការងារថ្ងៃហ្នឹងបើប្រាក់ខែពីអ្នកបដាយបាទសុំសួរអាចថាកំពុងរៀនណាពងរៀនចាប្រហែលទៅដឹងបាទចារៀនពីរបៀបចិញ្ចឹមសត្វចាំមន់ចាំទៀនចាំត្រីកបីគោជ្រូកសេះចាប៉ុន្តែយើងមើលទស្សនវិជ្ជាស្ដាយណាអ្នកខ្លះថាគិតអាការងារចឹងចឹងការងារអ្នកស្រែណាចាបើអាការងារអស់ហ្នឹងណាអ្នកខ្លះធ្វើសិទ្ធិណាប្រាប់ហើយដូចអ្នកអង្គញ៉ាំមករទីចាំជ្រូកត្រង់ត្រីធំចាចាអរគុណលើយើងគៀកម៉ោងទៅហើយក៏សូមអរគុណទៅដល់អ្នកសាកោបឋមរបស់យើងម្ដងទៀតណាចាសំលេងអនាម័យដានូដែលផលិតចេញពីកប្បាស 100% មិនប៉ះពាល់ដល់ស្បែករូបរាងស្ដាងគ្មានការរំខានបន្ទះអនាម័យនឹងមាន4ស្រទាប់ស្រូបយកសារធាតុរាវបានឆាប់រហ័សមានខ្យល់ចេញចូលបានល្អមានស្រទាប់ការពារការជ្រាបត្រឡប់វិញចាថែមទាំងផ្ទេការពារការជ្រាបចេញទៅកែមសំឡេងថែមទៀតផងជួបប្រិមិត្តមួយរូបទៀតកំពុងតែរំចាំបាទកូនពៅហើយបាទជម្រាបសួរបាទជម្រាបសួរប្អូនមុននេះមែនទេមែនផងអូអ្នកថ្មីបាទហើយមកពីខាងណាប្អូនអូនពីកោតទៅបងអូអូចាសុខសប្បាយអូនអត់ស្អីសុខទេបងកាត់អីទៀតដល់សាយហើយអូនិយាយប្អូននៅមានពេលតែមួយខែទៀតអញ្ចឹងណាបងអត់យល់អូអូរីធូបបានបងប្អូនមានជំងឺអូហើយលើថាក្រុងទៅព្យាបាលនៅឯក្រៅណាអូនអត់ទៅអូនទៅកាត់នៅសុខភាពនៅស្រុកខ្មែរបាទចាអត់អីទេណាបងណាបាទព្រោះយើងបានដឹងហើយអាចប្រឈមមុខបានណាមែនទេអីបងអូខេតោះឥឡូវចូលសាច់រឿងរបស់យើងវិញអញ្ចឹងការងារដំបូងការពីធ្វើដំបូងគេការងារអីគេដំបូងអូនធ្វើការនៅខាងAMK អូខាង AMK កម្មវិធីយើងម៉ោងម៉ានេះ AMK ដែរម៉ោង6ចាចាឲ្យក្រោយមកទៀតធ្វើការងារអីដែរបន្តមកទៀតជួយលក់មាសបងអូចាជួយលក់មាសអញ្ចឹងដំបូងធ្វើការងារនៅគ្រឹះសាមីក្រូរ៉ៃវត្ថុបន្តមកទៀតជួយលក់មាសនេះលក់មាសលក់ពេជ្រអីហ្នឹងស្គាល់ច្បាស់ហ្មងណាមិនក៏ស្គាល់អីចង់និយាយថាស្គាល់មាសស្គាល់អីណាបើយើងអ្នកធម្មតាក៏ឃើញខ្ញុំអត់ទេចាខ្ញុំឃើញគេលក់នៅផ្សារថ្មីលក់អីខ្ញុំសួរគេរហូតបងអាហ្នឹងមាសឯកកលៃចាហើយយកកលៃមកឲ្យអីអត់ដឹងទេចុះបើយើងបាទបើយើងអត់ជំនាញផងមិនចាចុះទៅថ្ងៃអនាគតហ្នឹងមានបានគិតថាខ្លួនឯងចង់ធ្វើអីទេខ្ញុំរួមពីមុនបងគិតថាថ្ងៃអនាគតអញ្ចឹងបងតែឥឡូវបងមានពេលដល់ខែអញ្ចឹងអូនតាំងអ្នកគ្រប់គ្រងខាងរោងចក្រអញ្ចឹងអូនបាទតែលើគេច្រើនអញ្ចឹងណាបាទតែលើសម្រាប់ឯណាលើចង់លើសម្រាប់ហ្មងណាមួយខែហ្នឹងសម្រាប់ឯងត្រៀមខ្លួនហើយអត់អីទេបងអូខេចាំមើលប្រហែលជា
លេងមួយតកាអីសិនអញ្ចឹងណាបងចាអរគុណអូនដោយសារពេលវេលាខ្លីអរគុណបានចែកមលែកមតិយោបល់រឿងរ៉ាវរបស់អូនណាបើណាដាច់បាត់ដំណំចាអរគុណឥឡូវម៉ោង 9:52 នាទីទៅហើយឈប់ទទួលប្រិមិត្តហើយមិញខ្ញុំសំភារបងសំនឿនឡើងអស់សាច់រឿងបងសំនឿនឯងមើលនិយាយរឿងណាណាវិញតាប៉ិតត្រូវຕົកកតុយបានត្រូវកតុយបានត្រូវកន្លែងតែចាំប្រិមិត្តឥឡូវយើងសង្ខេបប្រាប់ប្រិមិត្តណាចាបងសំនឿនប្រុសសង្ហាអង្គុយខាងឆ្វេងដៃខ្ញុំនេះផ្ដើមការងារដំបូងជាកម្មករសំណង់នៅពេញយើងនឹងឯងពេញហ្នឹងចាហើយបន្ទាប់មកក៏ចូលរៀនអាធ្វើការនៅការ៉ាសាំងហ្នឹងហើយចេញវិធីការការ៉ាសាំងទៅបានចូលរៀនពេលចូលរៀនហ្នឹងគឺចាយលុយម៉ែចាបាទចានិយាយទៅបងឯងមិនទាន់និយាយចប់រៀនចប់មហាវិទ្យាល័យហើយធ្វើអីហងចប់មហាវិទ្យាល័យហ្នឹងគឺមកវិទ្យុរមងមកវិទ្យុមកកាលនោះឆ្នាំ2004ចាប់ដើមអូ2004ខ្ញុំចាប់ដើមនៅភ្នំពេញចាប់ដើមដាក់ជាអ្នកស្ម័គ្រចិត្តចាតែអត់បានស្ម័គ្រចិត្តផងព្រោះពេលហ្នឹងគឺមានគម្រោងធ្លាក់មកណាអញ្ចឹងខាងវិទ្យុស្ត្រីត្រូវការរើសបុគ្គលិកបងធ្វើការវិទ្យុប្រហែលឆ្នាំយូហីមិនទៅឆាប់អីពី2004មកណាណាគិតមើលខែ6ណាថ្ងៃ1ខែ6 2004ចារហូតដល់ឆ្នាំរហូតដល់ឆ្នាំ2014 4នេះហ្នឹងវ៉ា10ឆ្នាំណាមែនធម្មតានិយាយលេងសោះអីអ្នកធ្វើការនៅវិទ្យុស្ត្រីធ្វើការយូរយូរឆ្នាំហ៎ហ្នឹងចុះបើធ្វើការទៅជក់ចិត្តនឹងការងារនឹងផងហើយមួយទៀតបើចេះតែការងារហ្នឹងឲ្យទៅធ្វើអីចាឥឡូវខ្ញុំម្ដងខ្ញុំធ្វើការដបងបំផុតដែលយើងរាប់ចាត់ទុកថាជាការងារហ្នឹងគឺធ្វើការងារស្ម័គ្រចិត្តហើយការងារស្ម័គ្រចិត្តខ្ញុំហ្នឹងគឺធ្វើអ្នកបកប្រែភាសាអង់គ្លេសកាលនោះអាយុ15ឆ្នាំនឹងធ្វើការដបងគេបំផុតអាយុ5 10ឆ្នាំប៉ុន្តែអត់បានលុយទេការងារស្ម័គ្រចិត្តហ្នឹងគ្រាន់តែថាយើងទៅយើងបានជួយយើងប្រើពាក្យភាសាអ្នកបកប្រែភាសាបរទេសហ្នឹងដូចហំហានណាតាមពិតមិនមែនទៅចេះបកប្រែអីទេប៉ុន្តែគ្រាន់តែថាកាលនោះមាននិស្សិតសិង្ហបុរីគេមកពីសិង្ហបុរី10 20នាក់ហ្នឹងគេមកជួយសាងសង់សាលានៅជាការចកាលើពងចាមណាអញ្ចឹងយើងទៅជាមួយគេទៅជួយនិយាយនេះជួយនោះអីចឹងទៅសម្រួលផ្នែកភាសាហើយកាលហ្នឹងខ្ញុំរៀនថ្នាក់ទី9ចុះថ្នាក់ទី10អាយុ5 10ឆ្នាំនៅពេលដែលខ្ញុំវាគុណសម្បត្តិមួយត្រង់ថាអញ្ចឹងហើយបានតែនិយាយអង់គ្លេសហ្នឹងរាល់ថ្ងៃទៅវាដូចជាមួអណ្ដាតហ្នឹងវាលាស់លឿនដែរណាដល់ពេលគេបោះឆ្នោតឃុំដំបូងនៅឆ្នាំ2002ហ៎2010បោះឃុំហ្នឹងហើយយូរហើយការបោះឆ្នោតឃុំនឹងគេចាប់ដើមមានអ្នកសង្កេតការអត់បទេហើយកាលនោះមានអ្នកសង្កេតការបទេនេះដូចជាជនជាតិអាលម៉ង់គាត់ទៅភូមិចាមហ្នឹងហើយគាត់បកទៅពិនិត្យសង្កេតការបោះឆ្នោតហ្នឹងមុនថ្ងៃបោះឆ្នោតក្នុងថ្ងៃបោះឆ្នោតបន្តថ្ងៃបោះឆ្នោតមួយថ្ងៃអញ្ចឹងវា3ថ្ងៃកាលពីហ្នឹងណាបាន30ដុល្លារណា3ថ្ងៃអូយវាលុយអែមហូបកាលនោះរៀនថាទី11ហើយពេលដែលទៅធ្វើការលុយប្រាក់ខែដំបូងផុតគឺបានមួយថ្ងៃ10រៀលហ្នឹងឯងនឹងរៀនថ្នាក់ទី11ហើយរស់លុយបានងាយណាចាបើបាន3ថ្ងៃហ្នឹងឯងមួយថ្ងៃគេឲ្យ10រៀលកាលហ្នឹងណាចាហើយដល់ពេលចប់បាក់ឌុបម៉ាក់ប៉ាគាត់អត់មានលុយឲ្យមករៀននឹងពេញទេបាក់ឌុបខ្ញុំឆ្នាំ2003អញ្ចឹងទៅក៏រៀនមហាវិទ្យាល័យនៅកំពង់ចាមប៉ុន្តែពេលរៀនមហាវិទ្យាល័យនៅកំពង់ចាមនោះបងរៀនភាសាអង់គ្លេសមួយខែបាន60,000លុយតាមកខែបាន60,000កាលនឹងចាប់បដូវឆ្នាំ2003ប៉ុន្តែពេលឆ្នាំ2004ដែលដាក់ពាក្យការងារនៅភ្នំពេញនេះជាប់នៅសមាគមយុវជនខ្មែរណាដល់ពេលជាប់យើងរៀននៅកំពង់ចាមបានកន្លះឆ្នាំនោះចោលបដូវទៅចាអញ្ចឹងឆ្នាំ2004មកនៅភ្នំពេញនឹងប្រាក់ខែ180ដុល្លារច្រើនណាចា180ដុល្លារព្រោះអ្នកផ្ទះខ្ញុំគាត់អត់មានលុយឲ្យមកតែបើយើងរកការងារធ្វើបានគាត់សុខចិត្តឲ្យលុយមកប្រើសិនហើយខ្ញុំសងប្រាក់ខែគាត់វិញទៅចាដល់ពេលផុតពីធ្វើការប្រាក់ខែ180នឹងមក
ធ្វើការឡើង4 5ឆ្នាំឡើងបាន12% 12% 20%ចឹងទៅដល់ក្រោយមកបានធ្វើការនៅអង្គការក្នុងស្រុកនោះបានតែ5ឆ្នាំកាលនោះរៀននៅបញ្ញាសាស្ត្របដាបដាផងណាអញ្ចឹងតែក៏ដូរទៅធ្វើការនៅអង្គការអន្តរជាតិមួយជាអង្គការអាល្លឺម៉ង់ហើយកាលនោះឡើងពីប្រាក់ខែ200ហ្នឹងទៅ550អូគេលុយគេឡើងអែមដល់សบายចិត្តប៉ុន្តែមានណាទូកធំក្តោមធំចាអត់លុយចាយចុងខែរាល់តខែប៉ុន្តែក្នុងកំឡុងពេលធ្វើការអាល្លឺម៉ង់បដាបដាហ្នឹងមានគេរើសកម្មវិធីវិទ្យុកាលនឹងរាត្រីមនោរម្យចាហើយកាលនឹងមួយម៉ោងបាន3ដុល្លារចាអញ្ចឹងក៏ជាធ្វើបដាបដាដល់ពេលធ្វើការវិទ្យុទៅក៏វាបែកទៅយ៉ាងអញ្ចឹងទៅទៅអ្នកប្រឹក្សាយោបល់ស្នេហាអញ្ចឹងទៅហើយដល់ក្រោយមកដំណើរជីវិតនោះក៏បានទៅជួបបងឯងនៅ PNN ហ្នឹងឯងនៅខាងទូទួចាបើយើងនិយាយទៅដំណើរជីវិតរបស់មនុស្សពិតជាធ្វើការខកខុសគ្នាមែនតើហើយពេលខ្លះយើងអត់បានដឹងទេខ្ញុំតែងតែប្រើពាក្យថាទេពកុសលអាចកំបាំងចង់និយាយថាជាប្រភេទការងារដែលយើងអាចប្រើទេពកុសលដែលយើងអត់ដឹងណាដូចបងឯងចេះនិពន្ធចេះសូត្រកំណាបចេះអីអានឹងជួនកាលយកដែរដឹងទេពីមុនមកណាតទៅយើងសាកល្បងធ្វើបានយើងដឹងហើយយើងចេះអាចអញ្ចឹងដែរព្រោះហើយមួយទៀតតែអានឹងដែលយើងអាចធ្វើបានមានអ្នកជំរុញចាខ្ញុំមានមិត្តភ័ក្តិមានអីគាត់ជារៀមច្បងអីចឹងណាចេះជំរុញតើបងអត់ហ៊ាននេះអត់ហ៊ានសេទេអត់ហ៊ានសេទេចាដឹងហើយឥឡូវសាក់លក់លុយធ្វើវិធីកោវិសុខហ្នឹងណាឬក៏ពេលគេទូរស័ព្ទមកឲ្យឆ្លោយសម្លួដល់ខ្សែបាត់គេណាកាលខ្ញុំចូលដំបូងហ្នឹងឆ្នាំ2009ខ្ញុំអាយុ21 22ឯងខ្ញុំគ្មានបទពិសោធន៍ជីវិតអីច្រើនទេក៏ប៉ុន្តែខ្ញុំជាមនុស្សម្នាក់ដែលរបៀបថាឲ្យតែមានការងារខ្ញុំមកខ្វល់ការងារអីឯងខ្ញុំធ្វើសិនបើថាធ្វើមកកើតអាងឈប់បើធ្វើសិនណាមានអីតាំងពីថ្ងៃនោះមកដល់ឥឡូវនៅដល់ខ្សែបាត់ដល់ថ្ងៃយើងសាកល្បងណាហើយការងារធ្វើពិធីករក៏អញ្ចឹងដែរពេលដែលគេសួរថាណានាយធ្វើពិធីករតាមកម្មវិធីអត់ធ្វើបងធ្វើថាបើអត់ចេះធ្វើទេអត់ដឹងថាធ្វើនឹងមិនទេប៉ុន្តែយើងចេះតែសាកល្បងទៅណាដល់ពេលអញ្ចឹងទៅអាការងារនេះវាចេះតែផ្សារភ្ជាប់យើងទៅនឹងឱកាសថ្មីថ្មីនៅពេលដែលយើងធ្វើទៅបានយើងដឹងដូចតង្បងសំនឿនតខ្ញុំខ្ញុំចាំបានកាលពីយើងចាប់ផ្ដើមធ្វើការឲ្យត្រូវនិយាយមុខកាមេរ៉ានិយាយអីយើងរៀនយូរហ្មងតែចេះហើយនិយាយពីគេធុញចុះយើងនិយាយហ្មងតែត្រូវមួយមួយហ៎ប៉ុន្តែដល់ពេលយើងមិនលះបង់ចោលអញ្ចឹងទៅវាចេះតែបង្កើតឱកាសថ្មីថ្មីឲ្យយើងហ៎មែនទេចាហាដល់ម៉ោងហើយដល់បាត់ហើយចាអរគុណព្រៃមនុស្សសាស្ត្រទីមេត្រីយើងអស់ម៉ោងទៅហើយប្រធានបទយើងថ្ងៃនេះគាត់ជាការរំលឹកអនុស្សាវរីយ៍សម្រាប់ព្រៃមិត្តយើងទៅលើការងារដំបូងរបស់ពួកគាត់បាទយើងលើកឡើងថ្ងៃនេះដោយសារថ្ងៃនេះគឺជាទិវាពលកម្មអន្តរជាតិមួយឧស្សាហភាពលើកការងារបន្តិចចាហើយក៏ចង់រំលឹកទៅដល់ព្រៃមិត្តយើងដែរថាការងាររបស់មនុស្សយើងម្នាក់ៗតែងតែប្រែប្រួលជានិច្ចសំខាន់បំផុតគឺថាយើងត្រៀមខ្លួនដើម្បីប្រែប្រួលទាន់ស្ថានភាពដែរឬក៏អត់ចាហើយមួយទៀតអាចដោយដែលប្រិមិត្តរបស់យើងស្ដាប់ទៅយើងមើលការលើកឡើងរបស់ប្រិមិត្តតាមទូរស័ព្ទក៏ដូចជាយើងអានតាមរយៈ Facebook ការងារគឺពេលខ្លះទៅអ្វីដែលធ្វើពេលហ្នឹងគ្រាន់តែជាបដិសាសន៍ណោះចាំចំចិត្តចង់ធ្វើអីមួយនៅថ្ងៃមុខហើយកុំលះបង់ចោលចាកុំទុកទៅថ្ងៃណាមួយគង់តែបានទេចាអរគុណនៅថ្ងៃស្អែកយើងត្រឡប់មកជួបគ្នាជាបន្តទៀតហើយបើសិនជាមានពាក្យពេចន៍លឺលួសខ្វះខាតហ្នឹងក៏សូមមេត្តាខន្តភ័យទោសពីយើងខ្ញុំទាំងពីរអ្នកផងដែរបាទពេលនេះខ្ញុំបាទសំនឿននិងខ្ញុំណានានិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលាត្រីសួស្តី